ថ្ងៃច័ន្ទដើមទ្រពសែយកលៀបយកជ័យជោគជតារសីសម្រាប់ថ្ងៃទី6ខែឧសភាឆ្នាំ2024ស្វាគមន៍ប្រិយមិត្តលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះយើងខ្ញុំសូមលើកយកនៅជោគជតារសីសម្រាប់ថ្ងៃច័ន្ទ13រោចខែចែកឆ្នាំរោងឆោស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី6ខែឧសភាឆ្នាំ2024ដែលមានដូចខាងក្រោមនេះឆ្នាំជូតធាតុទឹកពងទេវតាប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជូតថ្ងៃនេះរាសីមធ្យមលោកអ្នកប្រហែលជាមានអារម្មណ៍ថាហត់នឿយនៅក្នុងជីវិតចូលលៃលោករកពេលវេលាសម្រាកថែទាំសុខភាពនិងបន្ធូរអារម្មណ៍ដោយការចេញទៅកំសាន្តជាមួយនឹងក្រុមគ្រួសារចំពោះរឿងរ៉ាវស្នេហានិងគ្រួសារគឺគ្មានបញ្ហាអ្វីនោះទេប្រសិនបើអស់លោកអ្នកចេះបង្រួមបញ្ហាពីធំមកតូចឆ្នាំឆ្លូវធាតុដីពងមនុស្សប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំឆ្លូវថ្ងៃនេះរាសីមធ្យមទំនាយទីថាលោកអ្នកមានរឿងរ៉ាវជាច្រើនដែលត្រូវដោះស្រាយប៉ុន្តែបើទោះបីជាដោះស្រាយមិនបានក្តីក៏លោកអ្នកនៅតែរក្សាស្ថិរភាពបានជាធម្មតានិងមិនបង្កបញ្ហាធ្ងន់ធ្ងរអ្វីឡើយចំពោះរឿងគ្រួសារនិងស្នេហាគឺជានានឹងគ្នាជាប្រក្តីទេឆ្នាំខាលធាតុឈើពងយក្សស្រីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំខាលថ្ងៃនេះរាសីល្អបង្គួរទំនាយទីថាលោកអ្នកនឹងមានអារម្មណ៍ស្រស់ថ្លានិងពោពេញទៅដោយធម្មពលប៉ុន្តែចូលកុំយកធម្មពលដែលអស់លោកអ្នកមានទៅបន្តបង្អាប់អ្នកដទៃឲ្យសោះសម្រាប់ក្នុងរង្វង់គ្រួសារនិងស្នេហាគឺមិនអាចខ្វះគ្នាបានដោយទឹកនិងត្រីឆ្នាំថោះធាតុឈើពងមនុស្សស្រីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះថ្ងៃនេះរាសីធ្លាក់ចុះថ្ងៃនេះទំនាយទីថាលោកអ្នកនឹងជួបរឿងរ៉ាវជាច្រើនក្នុងជីវិតចូលធ្វើការផ្លាស់ប្ដូរដោយបោះបង់នៅគ្រឿងសៅហ្មងទាំងឡាយទាំងពួងចេញពីជីវិតហើយបង្កើតអារម្មណ៍ស្រស់ស្រាយដោយការនិយាយនិងបង្ហាញកាយវិការល្អៗទៅកាន់មនុស្សជុំវិញខ្លួនសម្រាប់រឿងរ៉ាវគ្រួសារនិងស្នេហាគឺគ្មានបញ្ហាអ្វីនោះទេបើសិនជាអស់លោកអ្នកចេះអត់ធន់និងខន្តីដើម្បីបញ្ជៀសនៅគ្រោះចង្រៃទាំងឡាយទាំងពួងសូមខមមិនលេខ118ឆ្នាំរោងធាតុមាសពងទេវតាប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោងថ្ងៃនេះរាសីឡើងខ្ពស់ណាស់ក្នុងថ្ងៃនេះទំនាយបានទីថាលោកអ្នកនឹងជួបរឿងលៀបយួរដែលបានមកពីមនុស្សចិត្តដិតចូលរក្សាទ្រព្យនោះដោយធัวនោះវានឹងហុចផលល្អដល់អស់លោកអ្នកនៅក្នុងរង្វង់គ្រួសារនិងស្នេហាគឺមានតែការយល់ចិត្តយល់ថ្លើមគួរជាទីមោទនៈឆ្នាំម្សាញ់ធាតុភ្លើងពងមនុស្សប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំម្សាញ់ថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតទំនាយបានទីថាបើសិនជាអស់លោកអ្នកមានបញ្ហាល្អកកជាមួយនឹងក្រុមគ្រួសារឬមិត្តភក្តិក្តីមកជាយូរហើយឬក៏ថ្មីថ្មីនេះក្តីចូលចាប់យកឱកាសល្អក្នុងថ្ងៃនេះដើម្បីធ្វើការសម្រុះសម្រួលគ្នាវិញព្រោះលោកអ្នកនឹងទទួលបានដំណោះស្រាយឈ្នះឈ្នះទាំងសងខាងរីឯនៅក្នុងគ្រួសារនិងស្នេហាគឺមានក្តីសុខនិងសុភមង្គលឆ្នាំមមីធាតុភ្លើងពងទេវតាស្រីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមីថ្ងៃនេះរាសីល្អបង្គួរទំនាយបានទីថារាល់កិច្ចការងារទាំងឡាយទាំងពួងដែលអស់លោកអ្នកធ្វើក្នុងថ្ងៃនេះគឺនឹងសម្រេចជាលទ្ធផលល្អប្រសើរចូលបន្ថែមជំនឿចិត្តដោយទុកចិត្តលើខ្លួនឯងនោះលទ្ធផលនឹងកាន់តែខ្ពស់គួរជាទីមោទនៈសម្រាប់រឿងរ៉ាវគ្រួសារនិងស្នេហាគឺបញ្ចេញពន្លឺត្រចះត្រចង់គួរឲ្យសរសើរឆ្នាំមមែធាតុមាសពងទេវតាស្រីអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមមែថ្ងៃនេះរាសីឡើងខ្ពស់ណាស់ពន្លឺនៃក្តីសង្ឃឹមថ្មីនឹងជ្រាបចូលមកក្នុងជីវិតរបស់អស់លោកអ្នកនៅក្នុងថ្ងៃនេះចូលចាប់ឱកាសនឹងចែករំលែកពន្លឺនោះទៅកាន់អ្នកផងទាំងឡាយ
នោះបុណ្យកុសលកើតមានលើអ្នកទាំងជាតិមុខនិងជាតិក្រោយងាកមកគ្រួសារនិងស្នេហាគឺមានតែភាពផ្អែមល្ហែមឆ្នាំវកធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវកថ្ងៃនេះរាសីធ្លាក់ចុះទំនាយទីថាថ្ងៃនេះលោកអ្នកត្រូវតែខំមាត់សង្កត់ចិត្តព្រោះមានរឿងរ៉ាវខ្លះនឹងធ្វើឲ្យអស់លោកអ្នកមានអារម្មណ៍ឆេវឆាវការងារមួយចំនួនដែលអស់លោកអ្នកកាន់ក្នុងដៃគឺមិនទទួលបានលទ្ធផលល្អប្រសើរឡើយចូលគ្រាន់តែទម្លាក់វាចោលហើយចាប់ផ្ដើមវាសាជាថ្មីនៅថ្ងៃស្អែកបន្ទាប់សម្រាប់រឿងរ៉ាវគ្រួសារនិងស្នេហាសូមមានការយោគយល់គ្នាឲ្យបានខ្ពស់ដូច្នេះដើម្បីបញ្ជៀសនៅគ្រោះចង្រៃទាំងឡាយទាំងពួងសូមខមមិនលេខ168ឆ្នាំរកាធាតុដែកពងយៈប្រុសអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរកាថ្ងៃនេះរាសីធ្លាក់ចុះទំនាយទីថាលោកអ្នកមិនគួរនិយាយចេញនៅអវ័យដែលលាក់ទុកក្នុងចិត្តប្រាប់អ្នកដទៃទាំងអស់នោះទេព្រោះថាបុគ្គលខ្លះរងចាំស្ដាប់រឿងរ៉ាវរបស់លោកអ្នកដើម្បីចាំតែសើចចំអកចំពោះរឿងរ៉ាវគ្រួសារនិងស្នេហាសូមផ្ដល់តម្លៃឲ្យគ្នាបានខ្ពស់ដើម្បីបញ្ជៀសនៅគ្រោះចង្រៃទាំងឡាយទាំងពួងសូមកមិនលេខ1 6និង8ឆ្នាំចធាតុដីពងយៈស្រីអស់លោកអ្នកដែលកើតនៅឆ្នាំចថ្ងៃនេះរាសីល្អបងគួរទំនាយបានទស្សន៍ទាយថាលោកអ្នកនឹងមានក្តីសង្ឃឹមថ្មីរីកដុះដាលខ្លាំងប៉ុន្តែក៏ពុំមែនមានន័យថាលោកអ្នកត្រូវតែធ្វើវាទាំងអស់នោះទេសូមចាប់យកឱកាសធំណាមួយហើយទុកអ្វីដែលមិនចាំបាច់នៅថ្ងៃស្អែកចោះសម្រាប់រឿងរ៉ាវគ្រួសារនិងស្នេហាគឺមានភាពផ្អែមល្ហែមនិងត្រជាក់ត្រជុំរស់នៅយ៉ាងមានសេចក្តីសុខឆ្នាំកុលធាតុទឹកពងមនុស្សស្រីអស់លោកអ្នកដែលកើតនៅឆ្នាំកុលថ្ងៃនេះរាសីឡើងខ្ពស់ត្រដែតលោកអ្នកប្រហែលជាមានកម្រងក្នុងការចាប់អាជីពឬអាជីវកម្មអ្វីមែនទេចូលធ្វើវាចោះនោះនឹងបានផលសម្រេចដោយសេចក្តីប្រាថ្នាចំពោះរឿងរ៉ាវគ្រួសារនិងស្នេហាគឺល្អប្រសើរគប់ចិត្តគប់ភ្នែកអ្នកផងទាំងពួង